សម្រាប់ម៉ូទ័រលាងឡាន brand បកម៉ាច់របស់យើងនេះគឺបាន update ថ្មីសម្រាប់ stock ថ្មីនេះតំចូល stock ថ្ងៃទី16ម្សិលមិញអញ្ចឹង stock ថ្មីនេះគឺវា update មកជាមួយស៊ីយ៉ូវានេះវាប្រើស៊ីយ៉ូពណ៌សនេះប្រភេទស៊ីយ៉ូសម្ពាធទឹកពណ៌សយើងលេងប្រើពណ៌ខ្មៅហើយស៊ីយ៉ូរបស់យើងអញ្ចឹងដូចក្នុងរូបដែលយើងបានផ្សព្វផ្សាយម្ដងគឺប្រើស៊ីយ៉ូពណ៌សចែកនេះអញ្ចឹងឥឡូវគឺយើងប្រើស៊ីយ៉ូពណ៌សសុទ្ធហើយដោយសារអតិថិជនគាត់គាត់ control ច្រើនដែរគាត់សំណូមពរយើងប្រើស៊ីយ៉ូពណ៌សនេះអញ្ចឹងម៉ូទ័រលាងឡាននេះកម្លាំងរបស់វាគឺខ្លាំងល្អសម្រាប់បងយកទៅប្រើលាងឡានលាងម៉ូតូនៅផ្ទះអីគឺអែមែនតើជាពិសេសកម៉ាច់របស់យើងគឺផ្ដោតទៅលើគុណភាពជាចម្បងគុណភាពកម៉ាច់នីមួយៗគឺធានាឲ្យគ្រប់ម៉ូទ័រទាំងអស់ brand មកកម៉ាច់គឺយើងធានាគុណភាពអញ្ចឹង logo កម៉ាច់នៅនេះមួយអានេះគឺប្រភេទអ៊ុត logo យើងបកចេញបានកន្លែងនេះបកស្កុតវាចេញតែមិនបាច់អានេះថ្មីមិនចង់បកហើយអានេះស្កុតវាកន្លែងនេះទៀត logo អក់មួយទៀតអញ្ចឹងពិសេសមែនតើអញ្ចឹងអានេះយើងតម្លើងទុកអតិថិជនដែលគាត់មកយកដល់ទីតាំងយកតម្លើងហើយក៏បានឬក៏យកអាប្រភេទក្នុងកេសនេះក៏បាននេះ brand កម៉ាច់របស់យើងអញ្ចឹងក៏អរគុណអតិថិជនដែលគាត់តែ control ម៉ូទ័រលាងឡានរបស់កម៉ាច់យំនៅលើទីផ្សារមានម៉ូទ័រច្រើនមែនតើតែនេះម៉ូទ័រកម៉ាច់របស់យើងនេះគឺគាត់ control ច្រើននិយាយទៅដោយសារអីដាច់ stock ដាច់អីគាត់ហ៊ានកក់លុយហ៊ានបងក៏ដាច់ឲ្យយើងដែរសម្រាប់គាត់ទុកអវ៉ាន់ឲ្យយើងអេគាត់យើងទុកអវ៉ាន់ឲ្យគាត់អញ្ចឹងអញ្ចឹងនេះគឺជាសកម្មភាពដែលយើងដែលបាញ់ផ្ទាត់ម៉ូទ័រមានដំសម្រាប់បិទបើកផ្ដាច់ភ្លើងដោយ auto ពិសេសមែនតើចូលមកមានតម្រូវការចង់មកតេស្តផ្ទាល់ដល់ទីតាំងរបស់យើងនេះទីតាំងរបស់យើងគឺនៅលើផ្លូវធំតែម្ដងអត់ពិបាកអើនៅលើផ្លូវត្រឡោកបែកបងប្អូនគ្នានេះអូមើលនៅលើផ្លូវត្រឡោកបែកហ្នឹងគឺមកពីខាងស្ពានប៉ែលសង់គឺយើងនៅខាងឆ្វេងដៃផ្លាករបស់យើងធំធំមានផ្លាកចំហៀងនេះកម៉ាច់ហើយផ្លាកពីមុខផ្លាកធំធំមែនតើអញ្ចឹងអត់ពិបាករកទីតាំងរបស់យើងគឺធំចេះពីល្វែងស្រុកគ្នានេះបងបងមានតម្រូវការចាក់ទៅខាងយើងបានបាទអរគុណបាញ់វានេះវា free ឲ្យរហូតដល់5ក្បាលផ្សេងៗគ្នាអញ្ចឹងក្បាលទូទៅនេះក្បាលទូទៅគឺក្បាលនេះវាអាចសាយក៏បានបាញ់ខ្លាំងក៏បានតែសម្រាប់បងដែលគាត់ចង់យកទៅប្រើជាមួយកំប៉ុង foam ដែលគាត់ទិញ foam ទៅប្រើមួយកំប៉ុងអាកំប៉ុងធំធំកំប៉ុង foam ណាអញ្ចឹងក្បាលនេះដាក់ត្រូវទេអញ្ចឹងប្រភេទក្បាលពួកនេះដែលកលៈវាមានកលៈវាមួយសម្រាប់ដាក់មួយកំប៉ុង foam អាកលៈគូតវាអញ្ចឹងគឺដាក់ត្រូវមួយកំប៉ុង foam អញ្ចឹងម៉ូទ័រលាងឡានកងមិចយើងនេះបងបងយកទៅបាញ់លាងឡានហើយចង់បាញ់ foam គឺអាចដាក់ត្រូវគ្នាបានអត់បារម្ភទេនិយាយទៅអាហ្នឹងកលៈនេះនេះកលៈមួយថតនេះមើលអញ្ចឹងកំប៉ុង foam គឺគេមានកលៈនេះមួយកលៈតំណគេនេះបាទក្បាលទូទៅនេះវាអត់មានទេវាគ្រាន់តែមួចូលចេញចូលដាក់កំប៉ុងគ្រូធម្មតាកំប៉ុងគ្រូធម្មតាគឺដាក់បាននិយាយទៅដាក់បានណាអានេះតែចង់ដាក់កំប៉ុង foam ទៀតគឺប្រើតែពិសេសនេះស៊ីយ៉ូយើងប្រភេទស៊ីយ៉ូពណ៌សជើងនេះស៊ីយ៉ូពណ៌សនេះOK តម្លើងជើងស៊ីយ៉ូ